ដល់ថ្នាក់ដកដង្ហើមធំផងឬសំឡេងដែលបន្លឺឡើងធ្វើឲ្យហ៊ូយ៉នសោចញឹមដាក់អ្នកនិយាយដោយមិនដឹងថាធ្វើអ្វីបានក្រៅពីនេះត្រឹមរីឆាតម្នាក់ផងអ្នកដែលនាងត្រូវទប់ទល់នៅមាន3នាក់ទៀតតែខ្ញុំថាម្នាក់នេះពិបាកបំផុតណាស់លោកស្រីដោយដែលលោកស្រីប្រាប់មិនខុសនោះទេហៅលោកយាយទៅដើម្បីឲ្យទម្លាប់គឺនេះជាបញ្ជាចាលោកស្រីលោកយាយអូចាលោកយាយល្អតោះយើងត្រូវទៅទិញរបស់ច្រើនទៀតទិញអ្វីទៅខ្ញុំឲ្យនាងមិនមែនទេយាយឲ្យចៅប្រសាថ្មងថ្មីមិនបានយករបស់មកជាប់ខ្លួនមិនអញ្ចឹងឬយើងត្រូវទៅរកទិញអាប៊ីហ្គេលប្រាប់គាត់ដឹងរឿងរីឆាតត្រូវដាក់ថ្នាំតាំងពីល្ងាចមិញម្លេះហើយក៏ហោះហើរមកភ្លាមដោយនាំហ៊ូយ៉នមកជាមួយព្រោះឃើញថាការខេធីត្រូវបញ្ជូនទៅកូរ៉េខាងត្បូងដើម្បីទៅឲ្យឆ្ងាយពីម្ដាយបង្កើតដែលចូលចិត្តយកកូនស្រីទៅលក់ឲ្យអ្នកនេះអ្នកនោះដែលគាត់ជាអ្នកដាក់សំណើឲ្យបញ្ជូនទៅនៅជាមួយម្ដាយរបស់រីឆាតព្រោះគិតថាកន្លែងដែលគ្រោះថ្នាក់បំផុតជាកន្លែងដែលមានសុវត្ថិភាពបំផុតត្រឹមមិនប៉ុន្មានថ្ងៃរ៉ាមីដឹងក៏ទៅតាមឡូឡារករឿងអេឆាម្ដាយរបស់រីឆាតដល់ផ្ទះបានមើលឃើញការការពារអេឆាអស់ពីសមត្ថភាពរបស់ហ៊ូយ៉ននៅថ្ងៃនោះក៏ធ្វើឲ្យលោកស្រីចូលចិត្តក្មេងស្រីម្នាក់នេះដែលរឿងក៏កើតឡើងច្រើនខែមកហើយប៉ុន្តែពេលគិតដល់រឿងត្រូវរកនរណាម្នាក់មកធ្វើតួនាទីកាលពីអ្នកមីងក្មួយនិងសង្សារចាស់របស់រីឆាតចេញនោះក៏ធ្វើឲ្យលោកស្រីនឹកដល់ហ៊ូយ៉ននិងហេតុការណ៍នៅថ្ងៃនោះភ្លាមការិយាល័យកណ្ដាលធនាគារ Preston ជាធនាគារដែលបម្រើផ្នែកហិរញ្ញវត្ថុនិងការបណ្ដាក់ទុនស្ទើរតែទូទាំងពិភពលោកចំណូលក្នុងមួយថ្ងៃដែលហូរចូលច្រើនមហាសាលมันបានធ្វើឲ្យអ្នកគ្រប់គ្រងធំបំផុតរីករាយនឹងតួលេខដែលកើនឡើងអ្វីបន្តិចព្រោះមានបញ្ហាទើបតែកើតឡើងថែមទៀតកាលពីប្រហែលម៉ោងមុននេះអ្នកណាទៅជឿថា Richard Preston ធ្លាប់ជាអ្នករត់តុនៅក្នុងអាហារដ្ឋានមួយគេមិនបានមានតាំងពីកំណើតដោយ Patrice John និង Justin Freren ឲ្យហៅថាមានតាំងពីកំណើតក៏មិនត្រូវហៅថាមានពេញមួយជីវិតច្រើនជាងការពីថ្នាក់អនុវិទ្យាល័យពេលគេត្រឡប់មកពីសាលារៀនកាត់សន្តាគារមួយឃើញឪពុកអោបស្រីម្នាក់ចូលសន្តាគារគេក៏ចូលទៅតាមទៅពេលនោះគេដឹងថាឪពុកមានស្រីផ្សេងហើយស្រីម្នាក់នោះក៏ជាមិត្តសម្លាញ់របស់ម្ដាយរបស់គេលាក់រឿងនេះពីម្ដាយរបស់គេមករហូតព្រោះខ្លាចថាគាត់ខូចចិត្តដែលមកត្រូវមនុស្សដែលគាត់ស្រឡាញ់និងទុកចិត្តមករហូតនោះទាំងពីរនាក់ក្បត់ហើយគេក៏មកដឹងនៅពេលក្រោយថាម្ដាយរបស់គេដឹងយូរមកហើយគ្រាន់តែគាត់នេះព្រមទ្រាំដល់សពថ្ងៃគឺដើម្បីតែគេពេលដែលគេដឹងថាម្ដាយទុកសោកកម្រិតណាដើម្បីគេទើបគេប្រាប់ឲ្យម្ដាយឈប់ទ្រាំនិងលែងលះហើយឪពុករបស់គេក៏ព្រមលែងលះដោយមិនរារែកចិត្តរីឆាតសម្រេចចិត្តទៅជាមួយម្ដាយតែលោកយាយក៏ស្រឡាញ់និងអាណិតម្ដាយរបស់គេខ្លាំងអាចមកពីម្ដាយគ្មានក្រុមគ្រួសារនិងស្លូតបូតែងតែមើលថាលោកយាយបានយ៉ាងល្អទើបឲ្យប្រាក់ម្ដាយមួយចំនួនតែម្ដាយរបស់គេបដិសេធដោយភាពក្រអឺតក្រទមមិនគួរឲ្យជឿថាមនុស្សស្រីស្លូតបូតម្នាក់រឹងមាំនឹងដាច់ខាតដល់ថ្នាក់នោះពេលដែលដល់វេលាអាចមកពីការឈឺចាប់បន្តិចម្ដងរហូតវាសន្សំបានច្រើនគេនឹងម្ដាយកាត់កាលពីត្រកូល Preston មិនព្រមតាក់ទងបន្ទាប់មកគេក៏ខ្លាចជាក្មេងប្រុសក្រីក្រម្នាក់ដែលមានតែម្ដាយជាគ្រប់យ៉ាងគេខិតខំប្រឹងប្រែងធ្វើការដើម្បីយកប្រាក់រៀនសូត្រដោយមិនរអ៊ូរទាំទោះបីជីវិតហាក់ដូចជារាជបុត្រនៅក្នុងក្តីសុបិនខ្លាចជាជនសាមញ្ញធម្មតាម្នាក់គេប្រហែលបានភ័យប្រឹងមាំពីម្ដាយព្រោះគេមិនធ្លាប់ឃើញម្ដាយយំ
ដោយសារតែត្រូវមិត្តសម្លាញ់និងស្វាមីសូម្បីតែម្ដងសោះប៉ុន្តែពេលដែលគេរៀនឆ្នាំទី4លោកយាយ Abigail ក៏មកបង្ហាញខ្លួននៅចំពោះមុខគេគាត់ចាស់ណាស់ទៅហើយនិង stress កាន់តែខ្លាំងគេស្ដាប់ការរៀបរាប់របស់គាត់ដោយភាពសោះកក្រោះឪពុករបស់គេបានលាចាកលោកនេះទៅហើយភរិយាថ្មីក៏ចង់ជ្រៀតជ្រែកកិច្ចការធនាគារប៉ុន្តែមុនពេលដែលឪពុករបស់គេលែងលះម្ដាយលោកយាយបានដាក់សំណើឲ្យឪពុករបស់គេប្រគល់ទ្រព្យសម្បត្តិមកឲ្យលោកយាយទាំងអស់មិនអញ្ចឹងគាត់ក៏មិនព្រមឲ្យលែងលះជាមួយម្ដាយរបស់គេផងដែរដើម្បីពិសោធន៍ថាស្រីម្នាក់នោះស្រឡាញ់ឪពុករបស់គេពិតប្រាកដមិនបានប៉ងទ្រព្យសម្បត្តិហើយគ្រប់យ៉ាងក៏คล้ายទៅជាការពិតដោយដែលលោកយាយរបស់គេគិតមែនប៉ារបស់គេធ្លាប់ធ្វើបែបណាដាក់ម៉ាក់របស់គេឲ្យឈឺចាប់កម្រិតណានោះក៏បានទទួលគ្រប់យ៉ាងនោះអាចច្រើនជាងផងក៏ថាបានព្រោះថាមិនយូរប៉ុន្មានភរិយាថ្មីក៏មានផ្ទៃពោះវាប្រហែលមិនរឿងធំនោះទេបើមិនបន្ទាប់ពីឪពុករបស់គេគ្រោះថ្នាក់ត្រូវគាត់ក៏មិនអាចមានកូនបានទៀតគាត់ដឹងថាកូនម្នាក់នោះមិនមែនជាកូនរបស់ខ្លួនតែដោយស្រឡាញ់ភរិយាថ្មីក៏មិនអាចឲ្យនាងចាក់ចែងពីជីវិតបានម្យ៉ាងទៀតកូនម្នាក់នោះក៏កើតតាំងពីមិនទាន់លែងលះនឹងម្ដាយរបស់គេទើបគាត់ព្រមអភ័យទោសឲ្យនិងចិញ្ចឹមកូនក្រៅខោម្នាក់នោះបានយ៉ាងល្អប៉ុន្តែអ្នកណាទៅដឹងថាបន្ទាប់ពីបានខ្លាយជាភរិយាស្របច្បាប់ហើយនោះរ៉ាមីឆយមិនមែនមានតែគាត់ម្នាក់នោះទេនាងតាក់ទងប្រុសដែលមានវ័យស្រករកូនដែលអាចផ្គប់គុណរឿងនៅលើគ្រែបានយ៉ាងល្អជាងគាត់ទៅទៀតតែប៉ារបស់គេក៏ទ្រាំនៅស្ងៀមព្រមបិទបាំងការឈឺចាប់មួយនោះសូម្បីតែម្ដាយបង្កើតដែលជាលោកយាយរបស់គេព្រោះលោកប៉ាដឹងថា Abigail Preston ដឹងនិងមិនព្រមទទួលស្គាល់កូនដែលមិនមែនជាឈាមជ័ររបស់ Preston ម្នាក់នោះព្រោះឪពុករបស់គេស្រឡាញ់ក្មេងស្រីម្នាក់នោះដូចជាកូនបង្កើតប៉ុន្តែមានរឿងមួយទៀតដែលប៉ារបស់គេមិនដឹងនោះគឺគ្មានអ្វីអាចបិទបាំងលោកស្រី Abigail Preston បាននោះទេលោកយាយរបស់គេនេះដឹងគ្រប់យ៉ាងគ្រាន់តែគាត់នេះមិននិយាយតែប៉ុណ្ណោះព្រោះគាត់អាណិតក្មេងដែលកើតមកនិងចង់ឲ្យឪពុករបស់គេភ្ញាក់រលឹកចំពោះអ្វីដែលបានធ្វើដាក់ម៉ាក់របស់គេតែប៉ុណ្ណោះបន្ទាប់ពីនោះប៉ារបស់គេក៏តោះតោយដាក់ភរិយាថ្មីលេងរវីរវល់និងតាមរកម្ដាយរបស់គេជាសម្ងាត់ភរិយាថ្មីដឹងនិងមិនពេញចិត្តទើបសុំលែងលះប៉ុន្តែប៉ារបស់គេមិនព្រមលេងព្រោះបើលែងលះ Katie នឹងបានទៅលើម្ដាយព្រោះទាំងប៉ាទាំងលោកយាយរបស់គេស្រឡាញ់ក្មេងស្រីម្នាក់នោះខ្លាំងក្រោយមកពេលដឹងថាទ្រព្យសម្បត្តិរបស់ឪពុកត្រូវផ្ទេរមកឲ្យលោកយាយគឺជារឿងពិតភរិយាថ្មីក៏មិនព្រមលេងព្រោះបើលោកយាយស្លាប់ទ្រព្យសម្បត្តិទាំងអស់នោះនឹងคล้ายមកជារបស់កូនប្រុសនោះគឺឪពុករបស់គេដំបូងដែលរ៉ាមីព្រមរៀបការជាមួយប៉ារបស់គេព្រោះគិតថាជាផែនការសាកចិត្តរបស់ម្ដាយក្មេកគំរិះតែប៉ុណ្ណោះប៉ុន្តែពេលដឹងថាគឺជារឿងពិតនាងក៏បង្ហាញធាតុពិតឲ្យបានឃើញនាងដឹងថាលោកប៉ានិងលោកយាយរបស់គេស្រឡាញ់ Katie ខ្លាំងទើបតែងតែខឹងសម្បាស្អប់ខ្ពើមនិងបញ្ចេញកំហឹងទៅលើ Katie ក្មេងស្រីដែលគួរឲ្យអាណិតម្នាក់នោះតែពេលនេះកាន់តែដឹងថាលោកយាយប្រគល់ភាគហ៊ុនរបស់ធនាគារ Preston ទើបតែទាំងអស់ឲ្យទៅគេនិងឲ្យគេមានសិទ្ធិពាក់កណ្ដាលនៅក្នុងភូមិគ្រឹះ Preston ដែល Katie មិនបានទទួលអ្វីក៏កាន់តែគុំគួនទៀតនាងយកកូនស្រីទៅលក់ឲ្យអ្នកនេះអ្នកនោះដើម្បីសងសឹកលោកយាយដោយមិនគិតថានោះជាកូនស្រីបង្កើតរបស់ខ្លួនសោះសម្រាប់គេរឿងបែបនោះគឺជាទង្វើដ៏គួរឲ្យខ្ពើមប្រអើមណាស់ដែលមិនអាចទទួលយកបានហើយលើកដំបូងដែលបានឃើញ Katie Preston គេក៏មានអារម្មណ៍ដូចជាលោកយាយនិងលោកប៉ារបស់គេផងដែរគេមានអារម្មណ៍អាណិតនាង Katie មិនដូចជាម្ដាយរបស់នាងអ្វីបន្តិចនាងគួរឲ្យស្រឡាញ់ទន់ភ្លន់និងគួរឲ្យអាណិតហើយនាងក៏ធ្វើឲ្យគេនឹកដល់ម្ដាយរបស់ខ្លួនប៉ុន្តែទោះជាដូច្នោះក៏គេមិនព្រមទទួលយកសំណើរបស់លោកយាយដែលឲ្យគេទទួលតំណែងជា CEO របស់ធនាគារ Preston ដែលចិត្តរលំរលាយព្រោះតែម្ដាយចុងកឹបកេងប្រាក់យកលុយទៅបំផ្លាញនិងល្បែង
វាមិនពាក់ព័ន្ធនឹងគេតាំងពីថ្ងៃដែលគេនេះនឹងម្ដាយចាក់ចែងពីផ្ទះនោះម្លេះប៉ុន្តែលោកយាយនៅតែមិនព្រមចាញ់ងាយងាយគាត់នៅតែតាមអង្វរកគេម្ដងហើយម្ដងទៀតរហូតដល់ចុងក្រោយគាត់យកម្ដាយរបស់គេមកជួយទើបគេព្រមទទួលយកសំណើមួយនោះគេខ្លាយជាមហាសេដ្ឋីត្រឹមមួយប្រព្រឹត្តភ្នែកគេត្រឡប់មកកាន់ត្រកូល Preston រស់នៅក្នុងភូមិគ្រឹះដែលធ្លាប់រស់នៅតាំងពីកំណើតខណៈដែលលោកយាយរស់នៅជាមួយម្ដាយរបស់គេនៅកូរ៉េខាងត្បូងគេត្រូវទ្រាំទប់ទល់នឹងម្ដាយចុងផងត្រូវការពីប្អូនស្រីដែលមិនមែនជាសាច់ឈាមរបស់ខ្លួនឯងដែលត្រូវម្ដាយបង្កើតដែលយកនាងទៅលក់ឲ្យអ្នកនេះអ្នកនោះឲ្យតែមានឱកាសផងក្រៅពី Katy ហើយរ៉ាមីនៅមករញ៉េរញ៉ៃនឹងជីវិតរបស់គេទៀតដែលញាត់ញៀតក្មួយស្រីคล้ายៗរបស់ខ្លួនមកឲ្យគេគិតថាគេល្ងងមិនដឹងថាអាយរីនជាកូនរបស់នាងឬប្តីមុនតែរឿងនោះមិនធ្វើឲ្យគេមួម៉ៅដូចរឿងដែលម្ដាយចុងបង្កដល់ថ្នាក់ធ្វើឲ្យលោកយាយមករញ៉េរញ៉ៃនឹងជីវិតរបស់គេម្នាក់ទៀតរីឆាតដកដង្ហើមធំម្ដងហើយម្ដងទៀតអ្នកណាក៏ដឹងដែរថាគេមិនស៊ីខ្សែនឹងមនុស្សស្រីក្រៅតែពីរឿងលើក្រេតែប៉ុណ្ណោះគេមិនធ្លាប់ចាប់អារម្មណ៍ពួកនាងប៉ុន្តែលោកយាយបែរជាឲ្យគេសញ្ញេក្នុងក្រដាស់ដែលត្រូវចងគេនឹងនាងម្នាក់នោះជាប់គ្នាតែដែលគួរឲ្យខឹងជាងនោះគឺគេបណ្ដោយឲ្យកំហឹងដែលមានចំពោះឈ្មោះដែលលោកយាយលើកយកមកនិយាយនឹងចង់ពិសោធន៍ថាឡៃឡាគ្មានឥទ្ធិពលចំពោះគេទៀតចុះឡើងគេក៏ត្រូវមកឈួតដូចពេលនេះនោះអីមិនត្រឹមតែស្រីមុខលុយរ៉ាមីប៉ុណ្ណោះនោះទេដែលក្បត់មិត្តសម្លាញ់ដែលជាម៉ាក់របស់គេព្រោះចង់បានប្រាក់ឡើងញ័រខ្លួនដែលធ្វើឲ្យគេស្អប់មហាស្អប់មនុស្សស្រីដល់ឆ្អឹងនឹងនៅមានមនុស្សស្រីម្នាក់ទៀតដែលគេស្អប់ការពីនៅភាពក្រីក្រនឹងត្រូវធ្វើការរកប្រាក់រៀនសូត្រនោះគេបានស្គាល់ស្រីម្នាក់គេប្រើរយៈពេល4ឆ្នាំប្រឹងប្រែងធ្វើការណាស់ដើម្បីបានរៀនសូត្រឲ្យចប់និងសន្សំប្រាក់មួយចំនួនទៀតដើម្បីទិញចិញ្ចៀនមួយវងចិញ្ចៀនមាសមួយវងតូចដែលវាមិនបានមានតម្លៃអ្វីណាស់ណាតែវាបានមកពីកម្លាំងញើសឈាមរបស់គេសុទ្ធសាធគេបានសុំនេះភ្ជាប់ពាក្យនៅថ្ងៃបញ្ចប់ការសិក្សាប៉ុន្តែបែរជាត្រូវបដិសេធព្រោះតែគេក្រគ្មានប្រាក់ឲ្យនាងបានរស់នៅសុខស្រួលនោះអីយកចិញ្ចៀនរបស់លោកទៅវិញទៅខ្ញុំមិនត្រូវការវាទេមានន័យថាយ៉ាងម៉េចទៅឡៃឡាមានន័យដូចដែលនិយាយអញ្ចឹងខ្ញុំចិត្តរៀបការហើយខ្ញុំទទួលយកបំណងល្អរបស់លោកមិនបានទេរៀបការជាមួយអ្នកណាគឺមិនមែនលោកនោះទេតែយើងកំពុងតែខ្សែគប់គ្នាមិនចឹងឬមែនហើយគឺធ្លាប់ខ្សែគប់គ្នានាងសង្កត់ធ្ងន់ទៅលើពាក្យថាធ្លាប់ដោយទឹកមុខមាត់ពេលនេះគឺលេងហើយណាបែកគ្នាទៅរីកហេតុអីទៅខ្ញុំគ្មានអ្វីដែលស៊ូនឹងម្នាក់នោះបានឬហើយបើខ្ញុំមិនបានយល់ខុសយើងស្រឡាញ់គ្នាមិនចឹងឬស្រឡាញ់វាស៊ីមិនបានទេណារីកសម្រាប់ខ្ញុំស្នេហានឹងលុយវាដើរទន្ទឹមគ្នាលោកយល់ពីខ្ញុំផងការសន្ទនាកាលពី9ឆ្នាំមុននៅតែវិលវល់នៅក្នុងការចងចាំមួយនោះគេមិនធ្លាប់ភ្លេចសូម្បីតែមួយប្រយោគមិនធ្លាប់ភ្លេចសូម្បីតែសម្លេងពេលដែលនាងនិយាយមិនធ្លាប់ភ្លេចសូម្បីតែទឹកមុខដែលគ្មានការរអៀសចិត្តនិងគ្មានអារម្មណ៍ស្រឡាញ់របស់ឡៃឡា